នេះទៅញ៉ាំបាន 2-3 ម៉ាត់ហ្នឹងទៅប្រាប់គេទៅថាឲ្យគេមកកំដរខ្ញុំអើយចង់ធ្វើបាបគេឬមួយក៏បាច់មុខគេមិនបានហ្នឹងនេះហេណែហើយហើយនេះក្មួយនេះតាតើណែអត់ទាន់ត្រឡប់ទៅផ្ទះក្រោយវិញទេហើយចុះមានរឿងហេតុអីបានឈរយំចឹងគឺលោកពូគាត់បង្ខំឲ្យខ្ញុំត្រឡប់ទៅវិញណាអ៊ំហាថាម៉េចលោកប្រុសទូសាប់មកប្រាប់ឯងអត់ទេណាអ៊ំព្រមមុននេះខ្ញុំបានជួបជាមួយនឹងលោកពូជួបជាមួយនឹងលោកប្រុសហ៎ឃើញទេអ៊ំប្រាប់ហើយអ៊ំប្រាប់ថាប្រហែលថ្ងៃហ្នឹងលោកប្រុសអត់សូវសុខចិត្តទេក៏ប៉ុន្តែឯងហ្នឹងមិនជឿអ៊ំគឺមកពីខ្ញុំឆ្លាញ់បងជន់ពេកហ្នឹងណាអ៊ំខ្ញុំលះបងគ្រប់យ៉ាងដើម្បីគាត់រហូតមកតែបងតល់នឹងពេលនេះគ្មាននរណាគេឲ្យតម្លៃខ្ញុំទេសូម្បីតែអ៊ំណែក្មួយនីតានិយាយយាយកុំរៀលដាល់ដល់អ៊ំណាតាមពិតទៅអ៊ំមកស្រឡាញ់ក្មួយនីតាឯងខ្លាំងណាស់ហើយអ៊ំក៏មានបំណងចង់ឲ្យក្មួយនីតាហើយនឹងក្មួយឈុនបានជួបគ្នាដែរក៏ប៉ុន្តែពេលខ្លះមនុស្សស្រីយើងបើមិនចេះទប់អារម្មណ៍ទេក៏ធ្វើឲ្យមនុស្សប្រុសហ្នឹងគេធុញទ្រាន់យើងដែរហើយមនុស្សស្រីណាក៏ចេះតែប្រច័ណ្ឌដែរក៏ប៉ុន្តែហ្នឹងវាមានហេតុផលណែបើថាមិនសប្បាយចិត្តទេត្រឡប់ទៅផ្ទះក្រោយទៅហើយចូលទៅបន្ទប់ស្ដាប់ភ្លេងហ្នឹងក៏បានដែរក្មួយទៅហ្នឹងទៅទៅក្មួយទៅចាអ៊ំហ្នឹងហើយអូយអញ្ចឹងតើបានជាក្មួយឈុនមិនឲ្យប្រាប់គេថានៅក្នុងបន្ទប់អូនឹកឃើញហើយក្មួយឈុនប្រើខ្ញុំឲ្យទៅតាមនាងភិមានភ្លេចអញ្ចឹងលោកឈុនមានសាយអាហារពេលព្រឹកហើយនៅមានអាហារពេលព្រឹកមកពីណាមកបើអ្នកម្រើរបស់ខ្ញុំមិនខ្វល់ពីខ្ញុំផងណាអឺខ្ញុំស្មានតាអ៊ំសាយគឺយកអាហារពេលព្រឹកមកជូនលោកឈុនរួចហើយបើអញ្ចឹងចាំខ្ញុំទៅប្រាប់អ៊ំសាយឲ្យគាត់រៀបចំអាហារពេលព្រឹកមកជូនលោកអ៊ំសាយពេលនេះប្រហែលជាគាត់ទៅផ្សារបាត់ហើយបើសិនជាមានចិត្តតរអីឲ្យខ្ញុំញ៉ាំតិចហ្នឹងមួយរយៈនេះប៉ែតប្រាប់ឲ្យខ្ញុំញ៉ាំត្រីឲ្យបានច្រើនហើយមុននេះគឺខ្ញុំញ៉ាំបបរត្រីជាមួយនឹងស៊ីថាបើលោកឈុនត្រូវការចាំខ្ញុំឌូសយកមកជូនស្អីក៏បានណាកុំឲ្យតែរបស់ពលអ
អេបបោត្រីមិនអាចរបស់គេហើយនឹងគេរសជាតិមិនខុសគ្នាទេហេតុអីក៏ពីរអ្នកម្ដាយនឹងកូនធ្វើម្ហូបអីក៏ឆ្ងាញ់យ៉ាងនេះលោកឈុនពិសាបបោរួចហើយត្រូវតែពិសាថ្នាំលោកឈុនទុកថ្នាំនៅកន្លែងណាដែរចាំខ្ញុំទៅយកមកជូនខ្ញុំទុកនៅថតទូនាងទៅយកក៏ចាំហើយគេសេះថាសម្រាប់ពេលព្រឹកទីស្អីបេះដូងបងអើយពេលនេះស្គួនអូនទៅទីណាចង់ឲ្យអូនក្បែរអោរ៉ាថ្នាក់ថ្នូនក្តីស្នេហានេះកម្មវិធីពិសេសឈ្នះ 100% ពីព្រេងឆា Simply ឈ្នះរាប់សែនរង្វាន់គ្រាន់តែទិញព្រេងឆា Simply ពីបណ្ដាផ្សារនានាស្មានជីវិតរស់រវើងជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីអូឲ្យស្មូនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្អីបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាថ្នាក់ថ្នូនក្តីស្នេហានេះសុំទោសរាល់គ្រប់កំហុសដែលបងបានខំធ្វើឲ្យមានមេខ្ញុំនៅតែក្នុងបន្ទប់ខ្ញុំអត់សុខណាស់ល្ងាចនេះជួនខ្ញុំដើរមើលទីក្រុងតិចតែបានលោកឈុនលោកឈុនមិនទាន់រឹងមាំដល់ឡើយទេហើយចង់ចេញទៅក្រៅធ្វើអីឲ្យនាងនីតាមានដឹងអត់ថាលោកឈុនកំពុងតែឈឺខ្ញុំកំពុងតែនិយាយជាមួយនឹងនាងតែរំលឹកឈ្មោះគេធ្វើអីទៅលោកឈុននៅក្នុងផ្ទះ2ថ្ងៃហើយហើយនាងនីតាអត់មកអើតអីបន្តិចទេខ្ញុំបានប្រាប់អំសាយរួចហើយខ្ញុំចង់នៅស្ងប់ស្ងាត់នៅឯងមិនចង់ឲ្យមានអ្នកណាមករំខានខ្ញុំទេនេះក៏ដូចគ្នាបើសិនជាគ្មានទូនីតិជាអ្នកបម្រើរបស់ខ្ញុំទេខ្ញុំក៏មិនឲ្យមកជន់បន្ទប់របស់ខ្ញុំដែរហើយបើសិនជាមិនចង់ឲ្យខ្ញុំដាច់ខ្យល់ស្លាប់ល្ងាចនេះទេជូនខ្ញុំតែទៅបានណាលោកឈុនព្រោះខ្ញុំស្គាល់ពីទូនីតិរបស់ខ្ញុំម្យ៉ាងវិញទៀតគឺមានរឿងមួយដែលខ្ញុំមិនទាន់អរគុណលោកឈុនឡើយទេអរគុណអរគុណឬស្អីទេខ្ញុំអរគុណលោកឈុនខ្លាំងណាស់ដែលបានមើលថែម៉ាក់របស់ខ្ញុំនៅពេលដែលម៉ាក់របស់ខ្ញុំខ្វះឈឺទៅ
ុននេះខ្ញុំឃើញគេដើរកាន់ថាសចេញទៅក្រៅមួយសន្ទុះធំក្រៅមកក៏ដើរកាន់ថាសត្រឡប់មកវិញតែគេយកស្អីទៅឲ្យអ្នកណាគេអញ្ចេះសិថាហើយនេះយកចានទៅលាងស្អីនឹងបងពិមាននេះបងឈុនពិសាបបរអស់ពីចានផងហ៎បងក៏មិននឹកស្មានដល់ដែរថាលោកឈុនគាត់ញ៉ាំបបរនេះអស់យកចាននេះទៅលាងទុកទៅណាហើយទៅផ្សារទិញម្ហូបផងបងឡើងទៅលេងឆ្នាំតិចសិនចាស្អីគេអញ្ចេះយកបបោតឲ្យបងឈុនណាយកបបោតឲ្យបងឈុននៅកន្លែងណាដែរហ្នឹងរឿងមួយក៏បងឈុនមកលាក់ខ្លួននៅផ្ទះមិត្តភ័ក្ដិរបស់គាត់នៅជិតៗនេះជាលើកដំបូងហើយដែលខ្ញុំបានជួបអ្នកនាងភិមានអ្នកនាងពិតជាស្រស់ស្អាតណាស់មិនចាញ់តារាភាពយន្តទេគុំមិនចូលខ្ញុំអីធីវីមានអាយុបងខ្ញុំដល់ទៅ3ឆ្នាំហើយខ្ញុំភិមានក៏បានដែរគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយយ៉ាងម៉េចដែរនេះបានឆ្លាស់មុខមាត់បន្តិចហើយនៅធ្វើឲ្យពួកយើងប្រេះឆាទីស្អីបេះដូងអងអើពេលខ្លះការងារក៏ច្រើនពេកពេលខ្លះក៏មិនបានគិតពីការសម្រាប់លំហាសម្រាប់ខ្លួននេះវាដូចជាឆ្ងល់ណាស់នេះហេតុអីក៏មិនឃើញវត្តមានរបស់នេះតើសុំសម្រាប់ខួរក្រៅបានទេគុំរំលឹកឈ្មោះពីនីតាបានទេអើបានចាំប្រមាណហើយមកគ្នាសុំទោសអេអ្នកទាំងពីរនៅទីនេះដល់ពេលណាទៀតប្រញាប់នាំគ្នាទៅញ៉ាំអីសិនទៅយើងញ៉ាំបណ្ដាចែកគ្នាបណ្ដាហើយមើលទេសភាពនៅទីក្រុងភ្នំពេញពេលយកបណ្ដាក៏វាប្លែកម្យ៉ាងដែរមកបងភិមានទៅញ៉ាំអាហារជាមួយនឹងខ្ញុំចែកមិនអីទេខ្ញុំមិននឹងហ៊ានរួមតុកជាមួយនឹងលោកធីរ៉ាទៅមិនក៏គិតយ៉ាងនេះភិមានមានអ្នកសេមីណាក្រៅពីពួកយើងតែ4នាក់ម្យ៉ាងថ្ងៃស្អែកនេះខ្ញុំក៏ត្រូវត្រឡប់ទៅស្ថានភាពវិញដើម្បីធ្វើការជំនួសឈុននោះឯងគ្រូសាធ្វើឲ្យពួកយើងប្រេឆាទីស្អីបេះដូងចង់ឲ្យអូនក្បែរអោឡាដាក់ឆ្នោ
ទៅវិញឆ្នាំដុសធ្មេញ Colgate Double Cool Strap ធានាការពារជំងឺពុកធ្មេញ 100% ការកុំមិត្តហ្វូន 5,000 រៀលថ្មីបញ្ចូលឲ្យតែ Scan QR Code លើកដំបូងគេក្នុងប្រទេសកម្ពុជាកម្មវិធីពិសេសឈ្នះ 100% ពីព្រេងឆា Simply ឈ្នះរាប់សែនរង្វាន់គ្រាន់តែទិញព្រេងឆា Simply ពីបណ្ដាផ្សារនានាលោកឈុនខ្ញុំឃើញលោកឈុនឈរនៅទីនេះយូរអញ្ចឹងពិសាអីបន្តិចទៅពួកយើងក៏បានជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីអូឲ្យស្មូនឈឺចាប់រាល់ថ្ងៃដល់ពេលណាទៅតើជីវិតខ្ញុំបានស្ងប់ស្ងាត់ដូចជាពេលនេះតែសភាពនៅជុំវិញនេះស្អាតណាស់អ្វីក៏ដោយវាមិនអាចស្ងប់បាននោះទេបើចិត្តរបស់លោកឈុននៅតែមានគំនុំនៅតែមិនព្រមចប់ម្យ៉ាងខ្ញុំគិតថាគឺគ្មានសេចក្តីស្ងប់អ្វីជាជាងសេចក្តីស្ងប់នៅក្នុងចិត្តទេយ៉ាងម៉េចចង់ឲ្យខ្ញុំលើកឡើងតើឲ្យគ្រួសាររបស់នាងអញ្ចឹងប្រហែលនាទីមុននេះខ្ញុំឃើញលោកឈុនខ្ញុំចង់ឲ្យលោកឈុនមានអារម្មណ៍បែបនេះឲ្យបានយូរកុំនិយាយពីរឿងគ្រួសាររបស់យើងទាំងពីរទៅបានទេព្រោះយ៉ាងហោចណាស់ខ្ញុំក៏ព្រមធ្វើជាទាសីរបស់លោកឈុនរួចហើយត្រូវការភេសជ្ជៈអីដែរទេចាំខ្ញុំយកមកជូនលើកយកបបោត្រីឡើងទៅលើយកតើឲ្យអ្នកណាគេយកទៅជូនលោកពូមែនទេហេតុអីបានជាគេមានសិទ្ធិចិញ្ចោផ្ទះធំនេះដោយមកឆ្លងកាត់អំសាអញ្ចឹងក្មួយនីតាអំសាហើយនេះក្មួយមករកស្អីទៀតហើយមករកលោកប្រុសតើមែនទេហើយនេះគឺអំបានប្រាប់ក្មួយហើយនីតាថាប្រហែលថ្ងៃនេះលោកប្រុសមានអារម្មណ៍មិនសូវល្អទេណាអ៊ំតែមុននេះខ្ញុំឃើញនាងពិមានគេធ្វើបបោត្រីលើកយកមកហើយក៏ឡើងទៅលើបាត់ទៅអ៊ំតែគេលើកយកបបោត្រីយកទៅឲ្យអ្នកណាគេយកទៅជូនលោកពូមែនទេហើយការប្រយុទ្ធមិញនេះវាអត់ឃើញនៅក្នុងផ្ទះទេណាអ៊ំរហូតដល់ម៉ោង10យប់ទៅឃើញវាត្រឡប់មកវិញម្យ៉ាងវិញទៀតណាគូវិតែងខ្លួនស្អាតបាត់ណាអ៊ំអគឺប្រហែលជាលោកប្រុសនឹងចង់ប្រសាបបោត្រីហើយទើបបានជាលោកប្រើឲ្យគេធ្វើយកមកជូននឹងណាហេតុអីក៏លោកពូមិនប្រើអ៊ំមួយនេះតាក្មួយឯងភ្លេចហើយហ៎
ថានាងភិមានម្នាក់នេះគឺជាកូនស្រីប្រពន្ធចុងរបស់លោកប្រុសហើយគេក៏មានតួនាទីជាអ្នកបម្រើម្នាក់ដែរនៅក្នុងផ្ទះនេះហើយចុះបើសិនជាលោកប្រុសចង់ហៅប្រើវាមានទទួលខុសស្អីអេតែពីថ្ងៃម្សិលមិញនេះខ្ញុំលើពីអ្នកបងប្អូននេះវានិយាយថាវាយកបបោះឲ្យបងជុំញ៉ាំចុះបើបងជុំនៅក្នុងផ្ទះនេះហេតុអីក៏អំសាគាត់មិនដឹងណាក្មួយនីតាត្រឡប់ទៅផ្ទះក្រោយវិញទៅហើយបើនិយាយមិនចេះស្ដាប់គ្នាតិចថាលោកថ្ងៃក្រោយមានរឿងអីទៅអ៊ំមិនជួយណាលោកឈុនតើពេលណាទៅលោកឈុនទៅទីពេទ្យម្ដងទៀតដើម្បីយកឈាមទៅពិនិត្យចង់ដឹងថាតើមេរោគទាំងអស់ហ្នឹងវាងប់អស់ហើយនៅតើតើខ្ញុំលើកថ្នាំអស់អស់មុននឹងឡើងមកនេះមានអ្នកណាបានឃើញនឹងអត់ចាស់ដូចជាអត់ទេចុះនីតានោះអ្នកតាគេមិនបានចាប់អារម្មណ៍ពីសកម្មភាពរបស់អ្នកដែរឬក៏នោះក៏ដូចជាអត់ដែរប្រយ័ត្នខ្លួនផងណាព្រោះខ្ញុំមិនចង់ឲ្យអ្នកតាដឹងថាខ្ញុំម្លាក់ខ្លួននៅក្នុងបន្ទប់របស់ខ្ញុំទេសម្រាប់រឿងខ្ញុំទៀតហ្នឹងទេកុំគិតថាខ្ញុំទទួលសោះអើយពេលនេះស្គួនអូនទៅទីណា
ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនចង់ទូរស័ព្ទរឹកខ្ញុំទៀតហ្នឹងទេគុំគិតថាខ្ញុំទទួលអីសោះខ្ញុំមិនទទួលទូរស័ព្ទរបស់ខ្ញុំទេចាំមើលណាតើខ្ញុំជួបបងម្ដងនេះខ្ញុំក៏ចាត់ការបងមិនខានទេហើយអេឆ្ងល់ដល់ហើយកាលពីម្សិលមិញនេះពីរអ្នកបងប្អូននោះនិយាយឈ្មោះរបស់បងឈុនតិចលោបងឈុនគាត់សង្ងំនៅក្នុងបន្ទប់របស់គាត់ទៅអេតើបើសិនជាបងឈុនគាត់សង្ងំនៅក្នុងបន្ទប់របស់គាត់ហេតុអីក៏អង្ស័យមិនយករឿងនេះមកប្រាប់ខ្ញុំអើយស្អីគេអញ្ចេះភិមានវាមកផ្ទះធំធ្វើអីទៅទាំងយកបែបនេះអោះអោះអ្នកនេះនេះតានេះមករនណាគេដែរហ្នឹងគឺមុននេះខ្ញុំបានឃើញនាងភិមាននេះវាដើរចូលក្នុងផ្ទះនេះអេភិមានណាអេតែភិមានគេមិនដែរមកទីនេះនៅពេលយប់នោះទេណែខ្ញុំឃើញច្បាស់ណាស់ណាថានាងនឹងវាចូលក្នុងផ្ទះហ្នឹងបាទអញ្ចឹងខ្ញុំសុំចូលទៅមើលសិនហើយចេញនាងនេតានាងនេតាចូលទៅនាងនេតារបស់បងឈុននាងនេតាឈប់លេងលេងនាងនាងនាងមិនអាចឡើងទៅបានទេនាងនាងរបស់បងឈុននាងលេងមើលចេះណែឈប់សិនមើលហើយមានរឿងស្អីមានរឿងស្អីកើតឡើងនេះអំនាងនេតាចង់ឡើងទៅបន្ទប់លោកឈុនហើយមិនក៏អញ្ចឹងក្មួយនេតាអំតានេះអ៊ំមានរឿងអីលាក់បាំងជាមួយខ្ញុំមែនទេមុននេះណាខ្ញុំឃើញច្បាស់ណាស់ថានាងភិមាននេះវាចូលមកក្នុងផ្ទះនេះគឺអ៊ំគឺភិមានគេមករកអ៊ំហើយចុះនេះក្មួយនីតាចង់ឡើងទៅបន្ទប់របស់ក្មួយឈុនមានការអីដែរទៅអ៊ំនេះអ៊ំមានរឿងអីជាមួយនឹងគេទើបបានជាហៅគេមកជួបនៅទីនេះទាំងយំគឺអញ្ចេះកាលពីថ្ងៃមិញហ្នឹងណាមហូបហ្នឹងវាសល់ច្រើនពេកអញ្ចឹងហើយបើអ៊ំទុកទៅខ្លាចវាខូចអញ្ចឹងក៏ឲ្យគេហ្នឹងមកយកទៅណាបើអញ្ចឹងមិនអីទេណាអ៊ំខ្ញុំសុំត្រឡប់ទៅវិញសិនហើយខ្ញុំគ្រាន់តែសង្ស័យថានាងម្នាក់នេះវាមានសកម្មភាពអីម្យ៉ាងបានជាខ្ញុំនេះតាមមកលួចមើលវាតែមិនអីទេណា
ខ្ញុំសុំត្រឡប់ទៅវិញសិនហើយអ៊ំណែឯងទៅដេកចុះចាំអ៊ំទៅបិទទ្វារក៏បានដែរចាអ៊ំគួរស្ដាយខ្ញុំឃើញមនុស្សស្រីចោមរោមលុឈុនដូចជាសត្វរុយដល់ឡាយខ្ញុំមិនមែនជាប្រភេទសត្វដែលទុំចំណៃមិនរើសមុខទេទោះបីជាខ្ញុំរស់នៅក្នុងផ្ទះនេះត្រឹមតែឈ្មោះជាអ្នកបម្រើក៏ដោយចុះបងបានខំធ្វើឲ្យ